បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាតែងតានិយមតាមដាននូវព័ត៌មានថ្មីថ្មីនិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាសង្គម YouTube ថ្ងៃនេះនឹងបន្តឡើងមកជួបគ្នាសារជាថ្មីទៀតហើយជាមួយនឹង Channel Medium You របស់ខ្ញុំបាទនឹងធ្វើការលើកឈរនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដែលជាការដោះស្រង់អត្តបទនៅក្នុងស្រុកបាទដែលមានចំណងជើងថាប្រសើរណាស់ការបិទគតុបដោយទិនីភ្នំពេញនឹងត្រូវបញ្ចប់តាមការកំណត់ប៉ុន្តែនៅតែរសាតំបន់ទាំង3ដដែលបាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាពេញចិត្តនៅព័ត៌មាននេះសូមកុំភ្លេចជួយចុច Share ម្នាក់មួយបាទ Subscribe ពីជីវនិងរូកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតប្រចាំថ្ងៃបាទសូមរីករាយស្ដាប់ជាមួយខ្ញុំបាទដូចតទៅនេះការពិព្រឹកថ្ងៃទី3ខែឧសភាថ្មីថ្មីនេះក្នុងកិច្ចប្រជុំគណៈបញ្ជាការឯកភាពរដ្ឋបាលរាជធានីភ្នំពេញតាមរយៈវីដេអូ Conference លោកខុនស្រីអភិបាលរាជធានីភ្នំពេញបានបញ្ជាក់ប្រាប់ថារាជធានីសំទោសរដ្ឋាភិបាលនឹងបើកឲ្យធ្វើចរាចរឡើងវិញនៅទូទាំងប្រទេសពីតំបន់មួយទៅតំបន់មួយពីខេត្តមួយទៅខេត្តមួយនៅថ្ងៃទី6ខែឧសភាចំណែកឯភូមិសាស្ត្ររាជធានីភ្នំពេញវិញតំបន់ក្រហមតំបន់លឿងទុំនិងតំបន់លឿងនៅតែរក្សាទុកដដែលចំពោះតំបន់លឿងយើងត្រូវរក្សាអនុវត្តវិធានការដដែលដោយមិនឲ្យបើកហាងហូបចុកដែលមានតុកអង្គុយនិងការជួបជុំដោយឡែកសម្រាប់តំបន់លឿងទុំត្រូវរក្សានៅបំរាមដដែលហើយសម្រាប់តំបន់ក្រហមគឺតំបន់ដែលត្រូវបិទគតុបឲ្យបានមឹងម៉ាត់បំផុតទន្ទឹងនឹងនេះអ្វីដែលត្រូវធ្វើបន្ទាប់នោះគឺបង្រួមការគតុបបិទតំបន់ប្រឈមឲ្យតូចជាងពេលមុនមុនមួយពេញទៀតតាមការបញ្ជាក់របស់លោកកើតឆែអភិបាលរងរាជធានីភ្នំពេញបានប្រាប់ឲ្យដឹងថាវិធានការបិទគតុបរបស់រាជរដ្ឋាភិបាលនឹងត្រូវបានបញ្ចប់នៅថ្ងៃទី5ខែឧសភាខាងមុខនេះមានន័យថាយើងមិនមែនបើករាជធានីភ្នំពេញទាំងស្រុងនោះទេគួរបញ្ជាក់ផងដែរថាកាលពីយប់ថ្ងៃទី2ខែឧសភាឆ្នាំ2021សម្ដេចតេជោបានប្រកាសយ៉ាងច្បាស់ថានឹងមិនបន្តបិទរាជធានីភ្នំពេញនឹងនៅតាមបណ្ដាខេត្តទៀតទេពលគឺអាចធ្វើការបិទតំបន់តូចៗមួយចំនួនដែលមានហានិភ័យខ្ពស់លើការឆ្លងកូវីដ -19 តែប៉ុណ្ណោះបាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបាទគឺតកតងជាមួយនឹងតំបន់បាទចែកចែងជា3គឺតំបន់ក្រហមតំបន់លឿងទុំនិងតំបន់លឿងបាទប៉ុន្តែគាត់ថាមានការបិទនោះគឺបិទបំរុំអតូចជាងមុនបាទគឺបាត់តែបាទសំទោសបាត់តែតំបន់ដែលមានហានិភ័យខ្ពស់ទេប៉ុន្តែអាចធ្វើដំណើរចល័តបានបាទពីខេត្តមួយទៅខេត្តមួយបានធម្មតាបាទពីតំបន់មួយទៅតំបន់មួយបាទជាចុងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនបាទប្រិយមិត្តអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មាន Channel របស់ខ្ញុំបាទរកកំហុសខុសឆ្គងទាំងឡាយឬក៏មានការលើកលែងខ្វះខាតចំណុចណាមួយនៃការអានព័ត៌មាននេះទាំងស្រុងក៏សូមមេត្តាខន្តីនិងអបិយទោសផងក៏សូមអរគុណសូមជម្រាបលាបាទ